អូខេជំរាបសួរបងប្អូនអតិថិជនអស់គ្នាមកដល់ស្តុកថ្មីជាមួយនឹងប្រភេទអំភ្លីបុកសេ A9 បូកចាដែលទទួលបាននឹងការគ្រប់គ្រងខ្លាំងមែនទែនចាមុនចូលឆ្នាំនេះគឺយើងដាច់ស្តុកហ่ะចាឥឡូវនេះគឺមកដល់ស្តុកថ្មីទៀតហើយជាមួយនឹងសេ A9 បូកដែលជាមួយនឹងការអាប់ដេត quality គុណភាពទ្វេដងតែម្ដងចាអញ្ចឹងពីមុនគឺអំភ្លីរបស់យើងបានតែ1200វ៉ាត់ទេចាឥឡូវនេះឡើងដល់រហូតដល់ទៅ1800វ៉ាត់ចា1800វ៉ាត់កង់ដង210គ្រាប់ហាត្រង់ស៊ីស្ទ័ររហូតដល់ទៅ48គ្រាប់ណាហើយប្រភេទដុំភ្លើងរបស់វាប្រភេទស្ពាន់ចាធំតែម្ដងបងប្អូននេះមើលណាឡើងពេញភ្នែកតែម្ដងណាចាពេញភ្នែកតែម្ដងអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចាត្រូវការប្រើជាមួយនឹងសັບមកគូសង់មកគូចាបងប្អូនយក9បូកទៅចាលេងមួយអែមលេងមួយឆ្ងាញ់តែម្ដងណែនពុកតែម្ដងណាសលេងអុកបាសណែនតែម្ដងហើយប្រភេទនេះគឺបងប្អូនអាចលេងរហូតដល់10ម៉ោងជាងឡើងចា10ម៉ោងឡើងតែម្ដងចាអ្នកដែលគាត់លេងយូរគាត់ប្រើ9បូកទៅប្រភេទនេះគឺទាំងហាលរហូតដល់4គ្រាប់ចាសេរីចាស់មានតែ2គ្រាប់ទេណាទាំងហាលចាអាសេរីថ្មីនេះគឺរហូតដល់4គ្រាប់សម្រាប់តម្លៃគឺនៅតម្លៃ28ចាគ្រប់25ខែក្រុងគឺតម្លៃ28ទាំងអស់ណាតម្លៃដូចគ្នាចាអញ្ចឹងបងប្អូនណាត្រូវការនៅប្រភេទអំភ្លីចាដែលគុណភាពល្អបងប្អូនអាចជ្រើសរើស9បូកបានអានេះសម្រាប់តែអ្នកដែលគាត់ប្រើលក្ខណៈគូសាចាសັບមកគូសងមកគូចាលក្ខណៈអាជីវកម្មក៏ប្រើបានដែរបងបងប្អូនប្រើសັບមកគូសងមកគូបងប្អូនប្រើហ្នឹងទៅណាកាន់ឆ្នាំលេងកាន់ឆ្នាំតែម្ដងចាអូខេអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់វ៉ៃដូគាត់ឆាតឯកសារចូលទៅសំទោសឆាតរូបភាពវ៉ៃដូអវ៉ាន់វ៉ៃដូចូលទៅក្នុងពេចទៅហើយសម្រាប់បងប្អូនណាដែលគាត់ចង់បងរំលោះចាបងអាចឆាតចាសាក់សួរព័ត៌មានថែមក្នុងឆាតចាយើងមានដៃគូសហការជាមួយនឹងខាង Aeon ហើយនឹងខាង Active People ណាចាអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ត្រូវការអាចធ្វើការកម្មង់តាមរយៈលេខទូរស័ព្ទខាងលើបានបញ្ជាក់ជូនបងប្អូនណាសម្រាប់សេអា9បូករបស់យើងកម្លាំងអុកបាសវារហូតដល់ទៅ1800បាតចាអំភ្លីមួយដើមនេះក៏ទម្ងន់របស់វា21គីឡូចា21គីឡូណាចាគឺអែមខ្លាំងមែនតើ